ជម្រាបសួរបងប្អូនថ្ងៃនេះបងប្អូនមកម្ហូបអីដែរសម្រាប់ខ្ញុំគឺខត្រីកំងចំពោះការខត្រីកំងអត់មានអីបាក់ទេបងប្អូនណាយើងដាក់ឆ្នាំងឲ្យក្តៅមកចាប់ផ្ដើមដាក់ស្ករត្នោតចូលសម្រាប់ខគឺត្រូវការប្រើស្ករត្នោតណាបងប្អូនចាដោយសារតែស្ករត្នោតហ្នឹងគឺថាពេលដែលយើងខទៅគឺឡើងពណ៌ស្អាតចឹងណាបើមិនយើងប្រើស្ករសូក៏បានដែរគ្រាន់ថាពណ៌វាខុសគ្នាបន្តិចតួចចានៅពេលដែលស្កររបស់យើងឡើងរាងក្រហមហើយគឺចាប់ផ្ដើមដាក់ខ្ទឹមសតែម្ដងចំពោះខ្ទឹមសគឺដាក់មកល្មមមកហើយយើងកូរច្របល់ជាមួយនឹងស្ករធ្វើឲ្យឡើងឈ្ងុយណាបងប្អូនចាហើយបន្ទាប់មកគឺចាប់ផ្ដើមដាក់ទឹកប្រេងខ្យងបន្តិចចំពោះការដាក់ទឹកប្រេងខ្យងគឺធ្វើឲ្យខរបស់យើងនឹងគឺឡើងពណ៌កាន់តែស្អាតហើយសំខាន់នោះគឺឡើងក្លិនឈ្ងុយតែម្ដងចេញពីទឹកប្រេងខ្យងណាបងប្អូនចាហើយយើងធ្វើការកូរវាទៅណាបងប្អូនកូរឲ្យសព្វគ្រឿងបានល្អទៅហើយបន្ទាប់ពីស្កររបស់យើងឡើងពណ៌បែបនេះហើយឡើងឈ្ងុយល្អគឺចាប់ប្រាំដាក់ទឹកត្រីតែម្ដងក្នុងការដាក់ទឹកត្រីគឺដាក់មកល្មមសិនណាបងប្អូនខ្ញុំដាក់ចំនួនមួយស្លាបព្រាកន្លះសិនចាតបមកនោះគឺចាប់ប្រាំកូរទៀតហើយបងប្អូនយើងកូរធ្វើម៉េចឲ្យគ្រឿងទាំងប្រមាណហ្នឹងគឺចូលសព្វគ្នាបានល្អបន្ទាប់ពីហ្នឹងមកគឺយើងចាប់ផ្ដើមដាក់សាច់ត្រីកំងយើងចូលតែម្ដងចំពោះត្រីកំងផងដែរបងប្អូនសូមបញ្ជាក់បន្តិចមុននឹងយកមកខហ្នឹងគឺថាខ្ញុំបានប្រឡាក់ជាមួយនឹងអំបិលបន្តិចវាចេញបន្តិចខ្ទង់ប្រហែលជា10នាទីបានយកមកខណាបងប្អូនយើងធ្វើបែបនេះដើម្បីឲ្យសាច់ត្រីរបស់យើងឡើងរឹងល្អចាហើយបន្ទាប់មកគឺថាដាក់ពេញប៉ោះយើងចូលតែម្ដងបន្ទាប់ពីយើងដាក់ពេញប៉ោះហើយគឺមិនទាន់ចាក់ទឹកទេណាបងប្អូនគឺយើងគ្របមកស្ទុះមកដើម្បីឲ្យវាដាច់ទឹកប្រៃសិនណាចាបន្ទាប់ពីហ្នឹងមកគឺយើងចាប់ផ្ដើមដាក់ទឹកម្សៅទៀតដាក់ទឹកនេះគឺរងាស់យកតែម្ដងក្នុងការរងាស់ប្រើរយៈពេលខ្ទង់ប្រហែលជា20ទៅ30នាទីណាបើសិនជាបងប្អូនមានពេលអីគឺយើងអាចរងាស់លើសពីនឹងបានតែបើថាបញ្ញាប់ហូបអីត្រឹមតែ20ទៅ30នាទីនឹងហូបបានហើយបងប្អូននេះសារតត្រីកំងគឺថាឆាប់ឆ្អិនដែរអញ្ចឹងណាហើយចំពោះត្រីនេះខ្ញុំមិនដឹងថាបងប្អូនហៅយ៉ាងម៉េចទេតែសម្រាប់ខ្ញុំគឺធ្លាប់តែហៅត្រីកំងត្រីកំងអញ្ចឹងទៅចាឥឡូវបន្ទាប់ពីខ្ញុំបានថែមទឹកមកសន្ទុះហើយក៏អើឃើញថាវារៀងពុះហើយគឺចាប់ផ្ដើមថែមគ្រឿងតែម្ដងដោយដាក់បិចេងថែមបន្តិចជាមួយនឹងម្រេចណាបងប្អូនចាហើយយើងចាប់ផ្ដើមកូរគ្រឿងនឹងឲ្យវាសព្វម្ដងទៀតទៅចាបន្ទាប់មកគឺបិទគម្របដើម្បីរំងាស់រយៈពេលខ្ទង់10នាទីទៀតចាឥឡូវខ្ញុំរំងាស់បាន10នាទីហើយគឺថាខរបស់ខ្ញុំគឺបានឆ្អិនហើយណាបងប្អូនតែប៉ុណ្្នេះគឺយើងអាចយកទៅហូបបានហើយហើយបើនិយាយពីរសជាតិវិញណាបងប្អូនឆ្ងាញ់ហើយចំពោះខមួយមុខនេះគឺថាអាចហូបជាមួយបាយក៏បានបើជាមួយបបរសអីពេលព្រឹកអីហ្នឹងរត់តែត្រូវបងប្អូននៅឆ្ងាញ់មែនទែនមកដល់ចំណុចនេះគឺថាយើងអាចប្រែត្រីចុះឡើងចុះឡើងម្ដងទៀតរួចហើយក៏ធ្វើការភ្លក់ណាបើសិនជាខ្វះខាតគ្រឿងអីខ្លាំងណាគឺយើងអាចថែមថយទៅតាមនឹងបានចាខមួយមុខនេះគឺបើនិយាយពីក្លិនបងប្អូននេះខដូចដឹងស្រាប់ហើយមិនថាខត្រីខសាច់ជ្រូកទេគឺថាឈ្ងុយឈ្ងុយខ្លាំងមែនទែនហើយខ្ញុំក៏បានភ្លក់បន្តិចដែរចានៅពេលដែលខ្ញុំភ្លក់ទៅគឺថាខនេះគឺរឿងសាបបន្តិចអញ្ចឹងហើយក៏ខ្ញុំបានថែមជាមួយនឹងអំបិលចាថែមអំបិលសយើងបន្តិចទៀតទេចាថែមប៉ុណ្្នឹងមកគឺថាល្មមឆ្ងាញ់តែម្ដងហើយចុងក្រោយបើសិនជាមានដល់ខ្ទឹមថែមណាបងប្អូនយើងដាក់ដល់ខ្ទឹមទៅគឺរត់តែឈ្ងុយឆ្ងាញ់តែដោយសារខ្ញុំអត់មានទឹកខ្ទឹមវាអស់ទៅក៏មិនបានដាក់ទេបងប្អូនអើយចាចាបងប្អូនខរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេបងប្អូនអើយគឺថាវីដេអូនេះគឺត្រូវបានបញ្ចប់ហើយអរគុណសម្រាប់ការទស្សនារបស់បងប្អូនអស់គ្នាកុំភ្លេចជួយแชร์ម្នាក់មួយផងជម្រាបលា